គ្រូខៅ បាទ តើមនុស្សមានម្រាមដៃចំនួនប្រមាណ 1 2 3 4 5 បាទ 1 2 3 4 10 ចូលចូលមកចូលក៏ជប់ពីរដងខ្លាចខន ជុំពីរដង 10 ហ៎ 10 ម្រាមដៃ10តើមនុស្សមានម្រាមជើងចំនួនប៉ុន្មាន 1 2 3 4 5 6 6 10 ខ្លាចយ៉ាងក៏ចូលក៏ជុំពីរដងឆ្លាតដែរអា ជើងរកឲ្យត្រូវមើល 10អី រាប់សាថ្មីមើល 10 10ហ៎តើមនុស្សមានដៃចំនួនប្រមាណ 10 ដៃ ឆ្លាតឆ្លាត ដៃអីវ៉ៃក្បាលគ្រូឈួតគ្រូបានទេ 1 ដៃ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  ដៃមែន នេះដៃនេះនេះនេះអូនធូ ដៃហ្នឹងអានេះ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 5អានេះ4 ប្រមាណអេអានេះខ្វាយក្បាលគ្រូគូតគ្រូបានអញ្ចឹងគ្រូឈួតហើយ 4នេះ ហ៎មនុស្សមានដៃ4ចុះជើង ជាង2 ជើង2ដៃ4ជើង2ហេហេអាមួយថ្ងៃមកធေါ်ပဲចាគ្រូឈួតអស់ ឆ្លាត ហ៎តើបុកឃីងមានក្បាលម៉ាន 3 1 ក្បាលមួយមើលមើលណាក្បាលបុកឃីង អើអើមកនេះ មើលមកនេះហេចូលចាំមើលទៅចូលចូលបុកឃីងមានមានសក់ប្រហែលសៃមើលមកនេះមកនេះ 5 ហ៎5សៃរាប់មើលរាប់មើល 1 2 3 4 10 ប្រហែលសៃ 10ស្លៃ 10សៃមិញ5ទៅចេញ10អូខេតើបុកឃីងមានថ្មិញចំនួនប្រហែល 2 រាប់រាប់ 1 ឥឡូវក្រោម មើលអាហារមករាប់ 1 2 3 4 5 អាអត់ស្ងៀមផ្ទះផ្ទះ ពី3 4 5 ម៉ានមិញម៉ាន 5 5អាមិញ2ម្ដង5ហ៎ហ៎ បាទ មិញម៉ាន 5 5បើឃើញមិញម៉ាន ខ្ញុំដក អត់មិញ10គេត្រូវគ្នាបងប្អូនបងប្អូនធរគេអញ្ចឹងថ្មិញបុកខេងមានចំនួន5អាមេសួរទៀតណាតើបុកខេងមានពងក្តរចំនួនប្រមាណ 3អាអាមុខមួយអាក្រោម2 ហ៎ពងក្តរ បាទ ពងក្តរម៉ាន 2 2ម៉ាន 1 1ពងក្តរ1មើលមើលចាំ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 ពងក្តរមកឃើញ អើមើល ហ៎ រូបចិត្តអី ពងក្តរមួយមែនមួយមែនតើ ទី3 តើបុកខេង ជួបស្លាប់ មែន អត់ បុកខេងជាប់ច្បាក់ប៉ុន្មានឆ្នាំ 10ឆ្នាំ 10ឆ្នាំ តាមឈួ ទៅបុកខេងទៅជាប់ច្បាក់ទៅអត់ ជប់ទេអត់ អត់ទេអត់ទេ អត់ទេគឺការដាគិត ហ៎ ទៅស៊ីមជូលស៊ីម អត់ធ្វើការគឺស៊ីមជូ បាទវាបៃស ហើយបុកខេងមានអាយុប៉ុន្មានហើយ បាទ ទៅសួរគ្រូខៅបុកខេងមានអាយុប៉ុន្មាន 30 30ប៉ុន្មាន ចាប់ខ្លះ 30ខ្លះ ចូល ចុះគ្រូខៅមានអាយុប៉ុន្មានហើយ ចាប់5 15 16ហ៎ 6 ហើយចេះចុះខុសជប់ណៃហ៎មើលមួយខែចង់ចូលកុសជប់ប៉ុន្មានដង 5ដង ចង់ចូល5ដងមើលជើដៃ5មើលចាំមិនអីទៅប៉ណ្ណឹង5ហើយចូលកុសជប់ធ្វើអីទៀតហ៎មើលចូលកុសជប់ធ្វើអីទៀត ហ៎មើលនិយាយលឺមើលអាពេលដែលគេឲ្យធ្វើមិនព្រមទេតែបិសេធអូខ្ញុំអត់ទេអត់អត់ខឹងខ្ញុំទេមុនខឹងខ្ញុំខ្ញុំថាខ្ញុំខ្ញុំសឹងនឹងលែងលែងឲ្យប្រើឲ្យតាលែងលែងនិយាយឲ្យតា មិន ប៉ុន្តែឥឡូវស៊ូមិនដែរដកចិត្តពីកំណត់សម្រាប់រួចអត់ អូយអត់ចា បាទ អត់ទេអត់ អត់ទេ គេថាអូមក ពេលដែលខ្ញុំជួបគាត់ដំបូងអាជួបអូនណែតដំបូងមកគាត់រោលដោយសារតែគាត់អាបញ្ហាគាត់ make up ហ្នឹងរោលស្បែកមុខអូនឃើញទេបាទគាត់រោលស្បែកមុខហើយខ្ញុំណែនាំគាត់អូនអូនឯងប្រើកំណត់សម្រាប់ឈុតមុខកំណត់សម្រាប់ទៅជាបានឯងជា100%បងធានាឲ្យថាអត់ខ្ញុំបើនិយាយហើយនិយាយទៀតនិយាយដែរថាកុំកុំនិយាយច្រើនពេកខ្ញុំតែនិយាយច្រើនវាថាខ្ញុំអត់ចូលចិត្តទេពេលណានិយាយច្រើនគឺខ្ញុំឈប់សឹងដល់ចេញមកដល់យូរយូរទៅមានណាបខំតបបានប្រើឥឡូវដកចិត្តរួចអត់ អូយហួជេគេថានេះមើ បាទ លខ្ញុំមកហើយ អូន អាឡូ ឡើងស្មូតបាទ នេះ លឺអាឡងសចែងចាំងឈុតមកកំណត់សម្រាប់ណែបងណា នេះ ជាឈុតបងណាប្រើជាឈុតបាទបងប្អូនប្រើជាឈុតណាយប់ថ្ងៃហ្វមសរោបហ្នឹងបងធានាជូនបញ្ហាអីក៏ដោយបាទ ពិសេសពេលយប់ បាទអើព្យាបាល ចាព្យាបាលអ្នកដែលមានមុខមុនអីហ្នឹងគឺ បាទ ថា មុន មុខមុន ជាប់ ជាប់ អាចរុយមកខ្មោចអាឡែស៊ីខនខាងស្អែកគឺធានាជូន100%គឺព្យាបាលជាបាទចង់ស្អាតភ្លឺអាឡងបាទដូច baby របស់ខ្ញុំបាទអាចរកទិញបានតាមផ្សារបាទ មួយឈុត60000ទិញមកប្រអប់15000នេះបាទ។